ទឹកសណ្តែកជាប្រភេទភេសជ្ជៈម្យ៉ាងដែលយើងអាចទទួលទានបានគ្រប់ពេលវេលាហើយមនុស្សគ្រប់គ្នាក៏បានដឹងអំពីអត្ថប្រយោជន៍របស់វាចំពោះសុខភាពដោយវាសម្បូរទៅដោយប្រូតេអ៊ីនគ្មានជាតិខ្លាញ់ជួយបញ្ចុះកូលេស្តេរ៉ុលក្នុងសរសៃឈាមបំប៉នខួរក្បាលបញ្ចុះភាពធាត់ហើយនៅពេលដែលទទួលទានហើយមានអារម្មណ៍ថាឆ្អែតបែបមិនណែនពោះអ្នកមីងសឿននៅអាយុ43ឆ្នាំរស់នៅភូមិបាគូឃុំបាគូស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលជាអាជីវករមួយរូបដែលមានរបរលក់ទឹកសណ្តែកដើម្បីចិញ្ចឹមជីវិតអ្នកមីងបានប្រកបរបរលក់ទឹកសណ្តែកអស់រយៈពេល10ឆ្នាំមកហើយឈ្មោះសឿននៅ43ឆ្នាំនៅភូមិបាគូឃុំបាគូស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលអើយធ្វើមកដក1000ហើយមួយថ្ងៃលក់ជាមធ្យមជួនអីបើដាច់ទៅ50ដបចឹងទៅបើមិនទៅដាច់ទៅ30-40ដបចឹងអ្នកមីងបានបន្តទៀតថាទឹកសណ្តែករបស់គាត់គឺផ្ដោតសំខាន់ទៅលើអនាម័យក្នុងការធ្វើដើម្បីទទួលបានទឹកសណ្តែកដែលល្អនិងមានឱជារសអ្នកមីងបានរៀបរាប់ប្រាប់ក្រុមការងាររបស់យើងអំពីវិធីធ្វើទឹកសណ្តែកដើម្បីទទួលបានរសជាតិឈ្ងុយឆ្ងាញ់ផងដែរបន្តិចទៀតនេះអ្នកមីងនឹងរៀបរាប់ប្រាប់ពីវិធីធ្វើទឹកសណ្តែកងាយមុនដំបូងយើងលាងទឹកតយើងហើយលាងទឹកតឲ្យស្អាតហើយយើងអុំគ្រាប់សណ្តែកវាឬក៏វាស្អុយចោលហើយយើងធ្វើស្អាតហើយមកហើយជាម៉ោងយើងត្រាំវា1ម៉ោងទៅត្រាំ1ម៉ោងហើយយើងលាងវាឲ្យស្អាតហើយចាំយើងកិនហើយបានយើងច្រោះហើយបានយើងដាក់ដាំយកហ្មងដាក់ដាំដាក់ស្ករដាក់អីយកហ្មងហើយយើងដាំពុះឲ្យយូរមិនមែនតែមួយផ្លែទេដាក់ពុះឲ្យយូរមកឲ្យយូរបានវាស្អិនល្អជំហានដំបូងយើងត្រូវអុំគ្រាប់សណ្តែកហើយរើសយកគ្រាប់សណ្តែកដែលល្អយកទៅលាងទឹកឲ្យស្អាតរួចត្រាំសណ្តែករយៈពេល1ម៉ោងហើយលាងម្ដងទៀតដើម្បីទទួលបានទឹកសណ្តែកពណ៌ខៀវលោកអ្នកគ្រាន់តែយកស្លឹកតយលាងឲ្យស្អាតរួចហាន់ជាសរសៃឆ្មើតូចលាយជាមួយនឹងគ្រាប់សណ្តែកដែលយើងបានត្រាំទុករយៈពេល1ម៉ោងនោះយកទៅកិនជាមួយគ្នានោះលោកអ្នកនឹងទទួលបានទឹកសណ្តែកពណ៌ខៀវក្រោយពីយើងបានកិនរួចហើយយើងត្រូវយកស្បៃដែលជិតល្អច្រោះកុំឲ្យដោយកាកដោយច្រោះយកតែទឹកបន្ទាប់មកទឹកសណ្តែកដែលច្រោះរួចគឺយើងយកដាក់ក្នុងឆ្នាំងបន្ទាប់មកគឺដាំឲ្យពុះយើងយកស្ករទៅដាក់និងអំបិលបន្តិចហើយទុកវាឲ្យត្រជាក់ដើម្បីច្រកចូលទៅក្នុងដបជាការស្រេចដូចនេះដើម្បីទទួលបានទឹកសណ្តែកដែលមានឱជារសឆ្ងាញ់ពិសាបងប្អូនអាចអនុវត្តតាមវិធីខាងលើរបស់អ្នកមីងសឿននៅម្យ៉ាងវិញទៀតបងប្អូនក៏អាចធ្វើពិសានៅផ្ទះដោយខ្លួនឯងនាថ្ងៃឈប់សម្រាកសម្រាប់ពិសាក្នុងក្រុមគ្រួសារឬក៏អាចបង្កើតជាមុខរបរតូចមួយសម្រាប់ផ្គត់ផ្គង់ក្នុងគ្រួសារដោយអ្នកមីងផងដែរ